mình đài máu thà coi nhiên mình nèเพลง muối cái phô sơ sê vì rừng sơ tập bật than tam lùm đạp lùm đòi máu hay có cái bàn chấp vô xâm nê nó từ khoai có hóm ấy có bán sơ sê cầm nát vì lên nó ngà so riêng thông thống thá sơ tập bật than chia vay nè sơ tập bật than chia vay chẳng chui lời nè chui lời cái mịch lúc ru mùi nè bạch triêm thế bài một tên nó phong tên bậc thang ấyคือ multi state ហើយនឹងបឋានៈអញ្ចឹងដើម្បីឲ្យដឹងពីសតបឋានជាអ្វីគឺយើងត្រូវរើសអង្គធម៌សិនមកយើងដឹងសតិយេវៈបឋានៈទៅជាសតបឋានៈអញ្ចឹងប្រែថាបឋានគឺសតិមានន័យថាសតិដែលប្រកបតាំងមាំនៅក្នុងអារម្មណ៍4យ៉ាងអញ្ចឹងអង្គធម៌បានដល់សតិចិត្តសឹកណាសតិចិត្តសឹកនៅក្នុងមហាកសលញាណសន្យុត្តនឹងដោយបាត់វិកហថាសតិយេវៈណាសតិយេវៈបឋានៈទៅជាសតិបឋានៈអង្គធម៌បានដល់សតិចិត្តសឹកណាដែលតាំងមាំនៅក្នុងអារម្មណ៍4យ៉ាងគឺកាយវេទនាចិត្តនិងធម៌ណាទីដឹងវិសច្ចនានេះជាសច្ចនាហើយមួយនៃទៀតមួយទៀតប្រែថាអារម្មណ៍ជាទីតាំងនៃសតិណាបើសិនជាយើងប្រែថាអារម្មណ៍ជាទីតាំងនៃសតិអង្គធម៌បានដល់អារម្មណ៍4វិញហ្នឹងហើយណាបានដល់កាយវេទនាចិត្តនិងធម៌អញ្ចឹងអង្គធម៌មិនមែនជាសតិទេអង្គធម៌បានដល់អារម្មណ៍ហើយមហាសតិប្បដ្ឋានសោតដែលព្រះអង្គសម្ដែងហ្នឹងមិនមែនរើសយកអង្គធម៌អារម្មណ៍ទេហើយដែលបានមិនរើសយកអង្គធម៌អារម្មណ៍ដោយសារព្រះអង្គសម្ដែងថាអ៊ីមេចតារោសតិប្បដ្ឋានាកតមេចតារោតាសតិប្បដ្ឋាន4អ្វីខ្លះអញ្ចឹងចតារោហ្នឹងគឺជាប្រភេទពងលឹងណាកតមេចតារោសតិប្បដ្ឋាន4អ្វីខ្លះអញ្ចឹងគឺសំដៅសតិប្បដ្ឋានធម៌គឺសំដៅយកតួពងលឹងបើសិនជាអង្គធម៌អារម្មណ៍គឺបានដាក់ពងសកលឹងណាទៅជាសតិប្បដ្ឋាននេះហើយតែនេះគឺអត់ទេសតិប្បដ្ឋានធម៌គឺអញ្ចឹងបានអង្គធម៌បានដល់ទូសតិហ្នឹងហ្នឹងនៅក្នុងមហាសតិប្បដ្ឋានសោតព្រះអង្គពងយកតែសតិចិត្តសឹកទេហ្នឹងអត់យកអារម្មណ៍ទេពេលហ្នឹងឯងជួយសតិជាអ្វីសតិប្បដ្ឋានជាអ្វីសតិប្បដ្ឋានជាសតិដែលតាំងមាំនៅក្នុងអារម្មណ៍4យ៉ាងសតិអញ្ចឹងបើសិនថាសតិដែលតាំងមាំនៅក្នុងអារម្មណ៍4គឺកាយវេទនាចិត្តហើយនិងធម៌ហៅថាសតិប្បដ្ឋានណាធម៌តែជាសតិប្បដ្ឋានអត់ព្រោះមានសតិតាំងនៅដែរក្រៅពី4ហ្នឹងហើយសតិប្បដ្ឋានបានអត់កាយវាអាចថាមកងាយផុតពីកាយវេទនាចិត្តធម៌ហ្នឹងណាធម៌ដតីទៀតហ្នឹងធម៌អីចង់និយាយថាបញ្ញាចាបញ្ញាឬក៏វិតកវិចារៈហៅសតិប្បដ្ឋានអត់អញ្ចឹងនិយាយចេះណាជួយឆ្លើយទៅពុទ្ធានុសតិជាដើមទៅនឹងសតិដែរតាសតិដែរនឹងសតិដែលប្រតិក្នុងគុណពុទ្ធដែលហៅសតិប្បដ្ឋានអត់ហ្នឹងហើយនឹងល្អដែរហ្នឹងហើយនៅក្នុងបើយើងមើលនៅក្នុងសតិប្បដ្ឋានបើអាណាបានបព្វៈសំទោសនៅក្នុងកាយានុបស្សនាសតិប្បដ្ឋាន14បព្វៈអត់មានមកទេមិនចឹងអត់មានគុណពុទ្ធមកក្នុងនោះមានគុណពុទ្ធអីមកទេហើយដល់ទៅពេលទៅវេទនាគឺចេញទៅក្រៅបាត់ហើយណាវាទៅចេញទៅក្រៅកំពីគ្រូកាយហើយអត់មានមកទេអញ្ចឹងយើងនឹងហៅថាសតិប្បដ្ឋានដោយត្រង់នោះមិនបានទេដោយសារព្រះអង្គមិនសម្ដែងផងព្រះអង្គមិនសម្ដែងចែកណាព្រះអង្គអត់សម្ដែងនៅក្នុងសតិប្បដ្ឋានសូត្រទេវាមិនប្រាស់ទេឲ្យតែប្រាស់ចាក់សតិទេណាមិនប្រាស់ចាក់សតិទេណាព្រោះជាកម្មដ្ឋានដែរកម្មដ្ឋានតែបើយើងពោលថាជាសតិប្បដ្ឋានដាក់មកចុះបើគេដេញដោលសួរថានៅណាព្រះអង្គសម្ដែងនៅណាឃើញអត់មានថាសតិរលឹកឃើញគុណអរហង្គសម្មាសម្ពុទ្ធោវិជាចរណៈសម្បណ្ណាអត់ទេយើងថាមិនបានដោយត្រង់មកទេមិនបានដោយត្រង់តែមាននៅក្នុងបសោតដតីវិញហ្នឹងហើយបសោតដតីគឺមានពុទ្ធានុសតិធម្មមានសតិដែលជាបាតរបស់វិបស្សនាហ្នឹងមានជាកម្មដ្ឋានណាជាកម្មដ្ឋានប្រតិដើម្បីប្រាណពាហ្នឹងមានដូចជាកសិនក៏ដូចគ្នាដែរព្រះអង្គសម្ដែងនៅក្នុងបសោតដតីកសិននឹងឯងក៏ជាហេតុដើម្បីជាបាតរបស់វិបស្សនានាំឲ្យរួចចាក់ទុកដែរតែមិនមែនមានន័យថាសតិរលឹកទៅកសិនគឺជាសតិប្បដ្ឋានមែនទេ
ណែ បងឲ្យបានសំដែងត្រង់នៅក្នុងសតិប្បដ្ឋាន ណែ សូត្រទេ មិនសម្ដែងដោយត្រង់ទេ តែសតិមួយនឹងឋានៈបែកគ្នាប៉ុណ្ណឹងហើយ ដោយសារព្រះអង្គសម្ដែងចែកកាយានុបស្សនាសតិប្បដ្ឋានមាន14បព្វណា ហ្នឹងហើយ មានអាណាបានសតិបព្វអរិយាបថអរិយាបថបព្វជាដើមវាអត់មានកសិនបព្វណាវាអត់មានកសិនបព្វទេណា អត់បានទេណាក្រៅទៅនឹងយើងដាក់មកគឺនាំបញ្ហាយើងឯង ដាក់បានទេប៉ុន្តែសួរថាតើការដែលពិចារណាដំណឹងកសិនហ្នឹងវាមិនអរុចតុកឬថារុចតុក រួចជាកម្មដ្ឋានដែរ ណាជាកម្មដ្ឋានព្រោះព្រះអង្គសម្ដែងសមថកម្មដ្ឋាននោះដើម្បីជាបានបរិបស្សនាណាពីព្រោះប្រសោតព្រះអង្គសម្ដែងទៅតាមសំគួរប្រសោតនេះព្រះអង្គសម្ដែងអនុសតិប្រសោតនេះព្រះអង្គសម្ដែងកសិនប្រសោតនេះព្រះអង្គសម្ដែងកាយានុបស្សនាជាដើមអញ្ចឹងណា តែតាមសំគួរ ឲ្យតែคนណាដែលមានសតិនៅជាមួយมันអាចហៅថា សតិ ទីតាំងរបស់សតិទេសតិប្បដ្ឋានទេ សតិដែលជាទីមានន័យថាសតិដែលបានតាំងមាំគឺពិតជាតាំងមាំហើយប៉ុន្តែមានអារម្មណ៍ដែលព្រះអង្គសម្ដែង ហ្នឹងហើយហ្នឹងហើយ មានកាយមានវេទនាមានចិត្តមានធម៌ កណា ហ្នឹងហើយគឺត្រូវតាំងក្នុង4ហ្នឹង តាំងនឹង4 ព្រោះ ហ្នឹង បើលើកនឹងមកគេថាសតិប្បដ្ឋានរបស់ពួកយើងសតិប្បដ្ឋាន5ឥឡូវហើយ ហ្នឹងហើយ ឃើញណា មិន អញ្ចឹង អាច គឺ ទេ ឲ្យនៅក្នុងតា4ហ្នឹងបានហើយ ណា ទៅផ្សេងគឺជាកសិន ណា កសិនគឺជាកសិនហើយមិនមែនតែអត់សតិទេប៉ុន្តែដោយព្រះអង្គត្រាស់ប្រាប់អារម្មណ៍របស់សតិដែលជាសតិប្បដ្ឋានហ្នឹងគឺ4ហ្នឹងហើយគឺមានកាយមានវេទនាមានចិត្តមានធម៌ហ្នឹងណា ណា ហ្នឹងហើយលើសពីហ្នឹងទៅទៀតយើងគិតទៅក្នុងកម្មដ្ឋានក្នុងប្រសូតផ្សេង នំសោតផ្សេងវិញណា ប្រសូតផ្សេងដែលជាកសិនឬក៏អភិភាយតនៈឬក៏សមាបត្តិអញ្ចឹងណា ណាជាងចម្លើយមកថាសតិប្បដ្ឋានជាអ្វីសតិប្បដ្ឋានគឺជាសតិដែលតាំងមាំក្នុងអារម្មណ៍មាន4គឺកាយ វេទនាចិត្ត ធម៌ ធម៌ ហ្នឹងហើយเนาะ